បាទអញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទបាទថ្ងៃនេះជួសស្តុកមកមួយទៀតហើយប្រភេទម៉ុងដ្រូបាទម៉ុងដ្រូនេះដែរគឺប្រភេទឡាន់ម៉ាស៊ីនម៉ាស៊ុតបាទនេះម៉ុងដ្រូម៉ាស៊ីនម៉ាស៊ុតបាទតែមានផលិតនៅឆ្នាំ2001បាទតែមានផ្លាកលេខបាទ 2V 3615បាទហើយបំពាក់ចង្គៀងគុជរួចជាស្រេចអស់ហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទមានតម្រូវការចង់បានបាទប្រភេទម៉ុងដ្រូហ្នឹងបាទអាចធ្វើការទំនាក់ទំនងមកបាទឡាននេះគឺនៅស្អាតណាពុកម៉ែបងប្អូនណាបាទនេះលើកពុកម៉ែបងប្អូននៅមើលខាងក្រៅមួយជុំសិនទៅបាទនេះចំហៀងឆ្វេងស្ដាំហ្នឹងបាទនេះមើលជុំទៅបាទតិចទៀតតាមថតបង្ហាញជូនពុកម៉ែបងប្អូនបាទទៅខាងក្នុងវិញណាបាទនេះត្រួសត្រួសហើយសម្រាប់ពុកម៉ែបងប្អូនបាទចង់មើលជារូបភាពរូបថតច្បាស់ច្បាស់ពុកម៉ែបងប្អូនធ្វើការ chat មកបាទនេះឥឡូវពុកម៉ែបងប្អូនមើលត្រួសត្រួសទៅបាទហើយឡាននេះធានាជូនណាអត់មានពុកច្រេះទេបាទនេះខាងក្នុងបាទគឺដេស្រមពូកបាទពណ៌លឿងបាទលឿងរបៀបពងមន់បាទនេះជាងទ្វារធានាជូនពុកម៉ែបងប្អូនណាឡាននេះអត់មានបុកប៉ះពៀឬក៏ក្លាប់កាត់តស្ងោដល់ពណ៌អីទេបាទនេះអញ្ចឹងពុកម៉ែបងប្អូនតាមដានវីដេអូហ្នឹងទៅបាទហើយកុំភ្លេចបាទជួយ like ជួយ share ផងពុកម៉ែបងប្អូនណាបាទហើយឯកសារពាក់ព័ន្ធវិញគឺមានគ្រប់ណាបាទនេះ2027ខែ3បាទហើយសម្រាប់ពន្ធផ្លូវវិញ2024បាទ60ម៉ឺនណាបាទនេះចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍បាទធ្វើការ chat មកបាទហើយកុំភ្លេចជួយ like ជួយ share ផងណាបងប្អូនណាបាទជាចុងក្រោយនេះអរគុណនិងជំរាបលា។